ចឹងអាហ្នឹងគឺដែលវាច្បាប់អញ្ចឹង និយាយថានេះឯកជនចំហ្មង អញ្ចឹងតាបើព្រឹត្តិការណ៍នេះព្រឹត្តិការណ៍ឯកជនទេនៅក្នុងផ្ទះឯកជនទេជំរឿនឋានមកគេខ្ញុំថាអត់មានរឿងមូលដ្ឋានច្បាប់អីទេបកកហៅគេអីគេគឺតែមានតែតែការកោះមកចា ល្អអ៊ំមិនអាញាធរគាត់បាននិយាយហើយកាលណាកម្មវិធីគាត់នៅដំណើរការគឺគាត់នឹងប្រឆាំងសមត្ថកិច្ចដល់យកមេត្រាទីប្រមាណហ្នឹងគាត់និយាយមិន យកមក 33 33 អ្វីដែលគាត់លើកឡើងនោះវាអត់មានមូលដ្ឋានគ្រឹះទេសំខាន់អ្វីមាត្រា500ជាងហ្នឹងគាត់ថាពួកខ្ញុំហ្នឹងគឺរំលោភទៅលើអាជ្ញាធរសាធារណៈប៉ុន្តែសំខាន់តើយើងបានធ្វើហ្នឹងអត់នេះយើងធ្វើនៅក្នុងផ្ទះធម្មតា ថាយើងទៅប្រចាំងនៅទីលានជាតិស្័យឬមកក៏ទីសាធារណៈ យើងបាទគេអត់ចូលមកបានទេតែលើកឡើងយ៉ាងនេះទេសាធារណៈ គាត់យកហេតុផលអីគឺខ្លាចប៉ះពាល់សម្ដាប់ធ្នាប់សាធារណៈហើយចុះសម្ដាប់ធ្នាប់សាធារណៈគាត់មានន័យថាមិនឲ្យគាត់បកស្រាយមើលចុះគេការនៅលើផ្លូវអាហ្នឹងគេហៅប៉ះពាល់សម្ដាប់ធ្នាប់សាធារណៈ នេះគឺទៅក្នុងផ្ទះគេ នៅក្នុងន័យរបស់អាជ្ញាធរគឺគាត់ចង់ន័យទៅចាក់ហ្នឹងទេបំពេញសំណុំរឿងលើគ្រូកាន់ដីហ្នឹងដំណើរការហើយតើហេតុអ្វីបានជាខាងពួកយើងទៅតាមខ្សែវីដេអូនេះគឺ អាហ្នឹងគឺពិតការខុសនេះ តឡាការមានហើយ សូមបញ្ជាក់ម្ដងទៀតគឺអត់វីដេអូនេះគឺវីដេអូអីដែរគឺវីដេអូ ពេលដែលបាញ់ក៏គឺវីដេអូកម្មភាពពេលគាត់នៅរស់ វីដេអូហ្នឹងជាវីដេអូអាសាធារណៈដែលយើងបកស្រាយពីសាខ្មែរ គាត់ ទៅនឹងយើងប្រចាំងការសារធ្វើរបស់សាលាការ បាទ វីដេអូនៅក្នុងតាមដែលគេបានផ្សាយជាសាធារណៈ យកមកយករឿងចលា ចឹងបានន័យថាវីដេអូនេះគឺជាសាធារណៈរួចទៅហើយ បាទ ដែល គាត់តែយើងបកស្រាយ វាអត់មានតែពាក់ព័ន្ធរឿងចលាការឬអីគេពាក់ព័ន្ធ និយាយទៅតាម YouTube អីគឺ ប្រឡោះឲ្យទៅមើលផ្លែទៅ យើងមិនដឹងថ្ងៃណាគាត់បកស្រាយពី